ជំរាបសួរមិត្តភ័ក្តិទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំមានរឿងមួយចង់មកនិយាយចែករំលែកតាក់ទងជាមួយនឹងក្នុងរយៈពេលម្សិលមិញហើយនឹងថ្ងៃហ្នឹងពីរថ្ងៃហើយដែលខាងក្រុមការងាររបស់ខាងខ្ញុំហ្នឹងគឺគាត់បាន report មកឲ្យខ្ញុំអញ្ចឹងណាបាទដោយសារតែខាងហាងរបស់ខ្ញុំគឺទទួលបានរបៀបដូចអឺរបៀបដូចពួកក្រុមខាងក្រុម hacker ហ្នឹងណាគាត់បានបញ្ឆោតឲ្យក្រុមការងារផ្នែកលក់របស់យើងហ្នឹងចូលទៅតាក់គាត់ហើយដំបងឡើយហ្នឹងសាច់រឿងហ្នឹងគឺគាត់ធ្វើជាចាប់អារម្មណ៍លើអវ៉ាន់តំណែងរបស់យើងមួយ item របស់យើងមួយអញ្ចឹងណាហើយគាត់ក៏បាន chat ឲ្យយើងហ្នឹង add Telegram គាត់តាមរយៈ Telegram ID ឬក៏ QR បាទបន្ទាប់មកចឹងជាទូទៅក្រុមខាង sales team ពេលដែលគាត់មានភ្ញៀវអញ្ចឹងគាត់ add ហើយភ្ញៀវឲ្យ add អញ្ចឹងគាត់ add ចូលទៅបន្ទាប់មកគាត់បានសន្ទនាហើយនៅក្នុង profile របស់គាត់ហ្នឹងមានដាក់លេខទូរស័ព្ទ local នៅស្រុកខ្មែរយើងអញ្ចឹងណាប៉ុន្តែ profile ហ្នឹងជាបរទេសអាហ្នឹងនិយាយពីម្សិលមិញប៉ុន្តែគាត់ខាងក្រុមការងារខ្ញុំ chat ជា voice ទៅគាត់ថាគាត់អត់អាច voice បានទេសូមឲ្យយើងហ្នឹង text ជាភាសាអង់គ្លេសអញ្ចឹងពេលដែលយើង text ជាភាសាអង់គ្លេសឆ្លើយឆ្លងមួយគាត់ថាបើគាត់ចាប់អារម្មណ៍ item ហ្នឹងអី item ហ្នឹងគាត់ថាគាត់ OK ប៉ុន្តែខាងភ្ញៀវហ្នឹងគឺគាត់ថាយើងអាចផ្ញើអីវ៉ាន់ទៅគាត់បានទេយើងអាច delivery ទៅគាត់បានទេដោយសារគាត់នៅខេត្តអញ្ចឹងគាត់សុំឲ្យយើងផ្ញើតាមរយៈឲ្យយើងនឹងផ្ញើតាមរយៈប្រៃសណីកម្ពុជាឲ្យយើងនឹងផ្ញើតាមប្រៃសណីកម្ពុជាតែជាទូទៅយើងគិតថាអ្នកដែលរស់នៅស្រុកខ្មែរទូទៅហ្នឹងគឺ យើងអាចបើសិនជាភ្ញៀវគាត់ទិញអីវ៉ាន់យើងផ្ញើទៅតាមខេត្តគឺយើងផ្ញើតាមក្រុមហ៊ុនផ្សេងផ្សេងទីហោដូចវីរៈបន្ថែមឬក៏ J&T ឬក៏ក្រុមហ៊ុនអីផ្សេងផ្សេងទៀតចឹងណាដែលជាដៃគូសហការរបស់ខាងហាងយើងខ្ញុំហើយដល់ពេលចឹងទៅគាត់ថាអត់ទេគាត់ត្រូវការឲ្យយើងនឹងផ្ញើតាមប្រៃសណីកម្ពុជាអីចឹងទៅហើយដល់ពេលអញ្ចឹងទៅយើងក៏ថា OK អញ្ចឹងសំលេងទូរស័ព្ទមកចាំយើងស្អែកឡើងយើងតាក់តងទៅគាត់ payment មកយើងនឹងនេះគាត់ទៅប្រហែលជា5នាទីគាត់ក៏បានផ្ញើ link ឲ្យយើងមួយបាទអញ្ចឹងនៅក្នុង link ហ្នឹងគឺមានដាក់ logo របស់ខាងក្រុមlogo ហ្នឹងប្រហែលជាក្លែងក្លាយបើសិនជាខ្ញុំគិតទៅអញ្ចឹងណាគាត់ផ្ញើ link website អញ្ចឹងចូលទៅគឺគេមានដាក់ថាព័ត៌មានដឹកជញ្ជូនអីអញ្ចឹងទៅហើយដល់ពេលយើងចូលមើលទៅដូច website មែនតែនអញ្ចឹងថាគាត់ដាក់ថា Cambodia Post អញ្ចឹងខ្ញុំគិតថាគាត់បន្លំ logo របស់ប្រៃសណីកម្ពុជាតោះមកពេលយើង click ទៅគឺគាត់ដាក់ថាpayment ហ្នឹងគឺ successful paid ទៅ Cambodia Post ហើយឲ្យយើងហ្នឹងចូល link ហ្នឹងដើម្បីអ្នកលក់ហ្នឹងយើងជាអ្នកលក់ហ្នឹងយើងចូលទៅទទួល payment ហ្នឹងបាទអញ្ចឹងឃើញតែស្ថានភាពអត់ស្រួលខាងក្រុមការងាររបស់ខ្ញុំហ្នឹងគាត់ក៏បាន report មកប្រាប់ខ្ញុំគាត់ផ្ញើ link ហ្នឹងឲ្យខ្ញុំមើលតែពេលដែលខ្ញុំ check មើលទៅខ្ញុំមានចាប់អារម្មណ៍ថាដូចជាកម្រមានអ្នកដែលគាត់ទិញអីវ៉ាន់ហើយយើងផ្ញើតាមវិធីអញ្ចឹងហើយ payment អត់ pay យើង direct ទេឬក៏ថា pay up on arrival ថាពេលអីវ៉ាន់ទៅដល់គាត់ pay យើងតាម QR អញ្ចឹងអត់ទេគាត់ថាគាត់បានវេលុយទៅឲ្យខាងអឺខាង website ហ្នឹងហើយឲ្យយើងចូលទៅមាន link ហើយយើងអាចចុចទៅបើកលុយបានអញ្ចឹងខ្ញុំក៏សាកយក link ហ្នឹងចូលទៅក្នុង link ហ្នឹងក៏ឃើញចាប់អារម្មណ៍ថា URL បាទកន្លែង website របស់គាត់ហ្នឹងគឺក្លែងក្លាយដោយសារគាត់ដាក់ web.khpostcambodia.com ចឹងខ្ញុំគិតថា link ហ្នឹងគឺមិនមែនជា link official របស់ Cambodia Post ទេអាហ្នឹងចំណុចទី1តែខ្ញុំសង្ស័យហើយទី2គាត់មិនបានសរសេរតែការដឹកជញ្ជូនអីហ្នឹងគឺដូចមាន tracking number មានអីដូចមែនតើអញ្ចឹងហើយទាំងអស់ហ្នឹងគឺជាភាសាខ្មែរទាំងអស់ខ្ញុំចង់សូជូនទៅមើលឲ្យមើលដែរប៉ុន្តែខ្លាច TikTok ហ្នឹងគាត់ចាប់បាទចឹងគាត់ដាក់មានលេខអ្នកទទួលមានលេខអីអញ្ចឹងទៅហើយគាត់ដាក់ទឹកលុយដែលយើងត្រូវបើកហើយគាត់មានបតុងមួយឲ្យយើងទៅបើកលុយអញ្ចឹងពេលដែលយើងចុចនៅលើហ្នឹងទៅគឺមានធនាគារយើងរើសដូចថាមានធនាគារវិញអេស៊ីដាមានអីអីអញ្ចឹងណាតែពេលដែលយើងចុចទៅចុចនៅលើហ្នឹងទៅទៅជាទៀមទាលេខគណនីរបស់យើងអញ្ចឹងលេខគណនីរបស់យើងយើងគិតថាហ្នឹងលេខអ្នកទទួលទៀតយើងដាក់វិញអញ្ចឹងហើយលោកគេចង់ថាលេខតែអ្នកទទួលហ្នឹងលេខទូរស័ព្ទលេខប៉ុន្មានសម្រាប់ដាក់ payment ឲ្យយើងអញ្ចឹងប៉ុន្តែនៅខាងក្រោមគឺបែរជាទៀមទាឲ្យយើងហ្នឹងវាយ pin code របស់ account ធនាគាររបស់យើងវិញជាងកន្លែងហ្នឹងខ្ញុំចំណុចទី2ដែលខ្ញុំគិតថាអូអឺអឺ client ហ្នឹង customer មួយហ្នឹងគឺគាត់មានបញ្ហាហ្មងគឺ គឺគាត់មានន័យថាគាត់មានចេតនាចង់បាន account លេខ account របស់យើងហើយចង់បានអា pin code ដែលយើងពេលដែលយើងបើកកុងធនាគារគេទា pin code ហ្នឹងអញ្ចឹងបើសិនជាយើងផ្ញើនឹងឲ្យគាត់ទៅខ្ញុំគិតថា100%ដឹងតែគាត់ហ្នឹង hack យក account របស់យើងឯងព្រោះគាត់មានលេខ account number អីហើយក៏មានលេខ pin number ដែរតាមពិតទៅមិនសមមិញខ្ញុំបានជួប customer ហ្នឹងម្នាក់ហើយខ្ញុំក៏បានប្រាប់ទៅខាងក្រុមការងាររបស់ខ្ញុំខាង sale ហ្នឹងប្រាប់ថាឲ្យគាត់ហ្នឹង pay តាម QR បានយើងទទួលអញ្ចឹងក៏ដាច់ខំហ្នឹងគាត់ឈប់តាក់តងយើងហើយមកដល់ថ្ងៃហ្នឹងគឺ link ហ្នឹងគឺ expire បាត់ហើយយើងចូលលេងបានហើយតែមិនសមវិញយើងចូលទៅឃើញឲ្យយើងពេញលេខធនាគារលេខអីចឹងទៅប៉ុន្តែតំតែថ្ងៃហ្នឹងនេះពេលល្ងាចមុនពេលខ្ញុំទៅ gym ហ្នឹងគឺមានក្រុមការងារមួយទៀតគាត់ទទួលបាន message ដូចគ្នា style តែមួយ chat មកអង់គ្លេសអីនិយាយភាសាអង់គ្លេសអីចឹងទៅប៉ុន្តែ profile រូបមនុស្សហ្នឹងជនជាតិខ្មែរយើងទេខ្ញុំគិតថាគាត់ save រូបពីណាមកយកទៅដាក់បន្ទាប់មកគាត់ធ្វើ style តែមួយឲ្យយើង add ទៅហើយផ្ញើ link ឲ្យយើងដូចគ្នាអញ្ចឹងហើយនិយាយជាភាសាអង់គ្លេសអត់និយាយ voice ខលទៅអត់លើកដែរអញ្ចឹងវីដេអូនេះដែរគឺខ្ញុំគ្រាន់តែចង់មានបំណងល្អចង់ចែករំលែកព័ត៌មានថាប្រហែលជាមួយរយៈហ្នឹង hacker ចូលមកតាម online shop ច្រើនណាស់អញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នាមុនពេលដែលយើងវាយលេខ account យើងឲ្យលេខ account ទៅគេអត់ខុសទេព្រោះទូទៅយើងចង់ឲ្យគេវេរលុយមកឲ្យយើងយើងយើងត្រូវឲ្យលេខ account គេដើម្បីគេ transfer មកឲ្យយើងឯងប៉ុន្តែមានកន្លែងមួយដែលគេមិនគួរទៀមទា pin code របស់យើងបាទកន្លែង pin code ហ្នឹងបើសិនជាគេមានគេអាចនឹងចូលទៅយក account យើងគេអីអីអញ្ចឹងទៅណាបាទអញ្ចឹងវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងឯងដោយសារតែខ្ញុំទទួលបានពីអឺ business ផ្សេងផ្សេងហ្នឹងរបស់ខ្ញុំដូចគ្នាប៉ុន្តែ style តែមួយហើយខ្ញុំគិតថាពួកគាត់នឹង cheat អ្នក online shop ខ្ញុំជឿថា10ក៏អាចនឹងមានអាចថា100ក៏មានអ្នកជួនកាលយើងដឹងដែរតែយើងអត់បានចាប់អារម្មណ៍អញ្ចឹងណាបាទព្រោះយើងឃើញ transaction ហ្នឹងសខ្មែរអញ្ចឹងហើយទឹកលុយហ្នឹងដូចអ្វីដែលយើងចរចាតម្លៃមួយគាត់អញ្ចឹងអញ្ចឹងខ្ញុំវីដេអូហ្នឹងខ្ញុំគ្រាន់តែចង់តែរំលឹកទៅបងបងបងទាំងអស់គ្នាឬមិត្តភក្តិទាំងអស់គ្នាឬក៏ក្រុមក្រុមការងារទាំងអស់គ្នាមុននឹងយើងវាយអឺ pin code ធនាគារឬក៏ឲ្យ account ទៅអ្នកណាម្នាក់យើងត្រូវប្រយ័ត្នកន្លែងហ្នឹងហើយជាទូទៅគឺមិនថា website ឬមិនថា client ហ្នឹងគឺមិនអាចយើងមិនអាចឲ្យ pin code ធនាគារទៅគេបានទេបើសិនជាយើងឲ្យទៅវាអាចនឹងមានបញ្ហាបាត់បង់លុយកាក់របស់យើងឬក៏មានបញ្ហា hack account នេះអញ្ចឹងណាអញ្ចឹងវីដេអូហ្នឹងខ្ញុំសូមចែករំលែកតែប៉ុណ្្នឹងឯងអរគុណច្រើន។